ថ្ងៃក្តៅអញ្ចឹងអត់គូប្រើប្រាស់លេខការពារកម្ដៅថ្ងៃប្រភេទ chemical sunscreen ទេដោយសារវាងាយធ្វើឲ្យស្បែករបស់យើងរោឬក៏លលាក់គួរតែប្រើ physical sunscreen វិញប៉ុន្តែ chemical sunscreen ណាស្រួលប្រើជាងលាបហើយឆាប់ចូលមុខអត់ប្រើរយៈពេលយូរទេ physical sunscreen ប្រើអត់ស្រួលផងនឹងសស្ព្រុះពេញមុខហើយស្រួលលាបឡើងមុនកប់ទៀតបើអត់ចូលចិត្តប្រើ physical ផងគួរធ្វើមិនទៅអញ្ចឹងកុំតន់បកកាយគ្នាថាគួរតែប្រើ chemical ឬក៏ physical sunscreen អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងមកចែក tip រើសលេខការពារកម្ដៅថ្ងៃដែលស័ក្តិសមបំផុតនៅរដូវក្តៅនេះឥឡូវនេះអ្នកដែលគាត់ប្រើលេខការពារកម្ដៅថ្ងៃ physical sunscreen ហើយនិង chemical sunscreen គាត់អាចនឹងកំពុងតែបកកាយគ្នាអ្នកខ្លះថាប្រើ chemical ទៅល្អអ្នកខ្លះថាប្រើ physical ទៅល្អដោយដែលបងប្អូនបានដឹងហើយប្រភេទលេខការពារកម្ដៅថ្ងៃ chemical sunscreen វាងាយស្រួលនៅក្នុងការប្រើប្រាស់បានន័យថានៅពេលដែលយើងលាបភ្លាមគឺចូលមុខរបស់យើងអស់ហ្មងអត់មាននៅសល់សព្រុះទេហើយយើងចំណេញពេលវេលានៅក្នុងការលាបប៉ុន្តែបើសិនបើយើងប្រើប្រាស់ជា chemical sunscreen នៅរដូវក្តៅនេះវាអាចនឹងធ្វើឲ្យស្បែករបស់យើងឆាប់រោឬក៏ឆាប់ឡើងក្រហមប៉ុន្តែមិនមែនបានន័យថាគ្រប់គ្នាសុទ្ធតែអាចឡើងរោឬក៏ឡើងក្រហមទេជាក់ស្ដែងបញ្ហានេះអាចនឹងកើតឡើងសម្រាប់អ្នកដែលគាត់មានស្បែកងាយនឹងប្រតិកម្មប៉ុន្តែបើសិនបើអ្នកទាំងអស់គ្នាកំពុងតែប្រើ chemical sunscreen ដែរហើយសង្កេតឃើញថាស្បែករបស់ខ្លួនឯងអត់មានបញ្ហាអីទេនៅតែស្អាតធម្មតាអញ្ចឹងអ្នកទាំងអស់គ្នានៅតែអាចបន្តប្រើបានអញ្ចឹងប៉ុន្តែបើសង្កេតឃើញថាចាប់ពីឡើងក្តៅមកនេះអ្នកទាំងអស់គ្នាប្រើប្រាស់លេខការពារកម្ដៅថ្ងៃប្រភេទ chemical នឹងលែងត្រូវស្បែករបស់យើងរៀងរោឬក៏ក្រហមជាងមុនអញ្ចឹងអ្នកទាំងអស់គ្នាគួរតែធ្វើការផ្អាក chemical sunscreen ហើយបដូរទៅប្រើប្រាស់ physical sunscreen សិនទៅដោយឡែកបើយើងនិយាយពី physical sunscreen វិញបងប្អូនភាគច្រើនអត់ចូលចិត្តប្រើ physical sunscreen ទេដោយសារតែ physical sunscreen វាត្រូវការពេលវេលាយូរមែនទែននៅក្នុងការលាបដោយសារតែពេលយើងលាបភ្លាមហ្នឹងភាគច្រើនគឺវាសសព្រុះពេញមុខយើងតែម្ដងហើយបើសិនបើមេឃក្តៅអញ្ចឹងគឺយើងនឹងងាយបាច់ញើសហើយតែកាលណាយើងងាយបាច់ញើស physical sunscreen វាអាចនឹងហៀចេញមកខាងក្រៅអញ្ចឹងហើយបានជាបងប្អូនភាគច្រើនមិនចង់ប្រើ physical sunscreen ជាទូទៅគេតែងតែណែនាំ physical sunscreen សម្រាប់អ្នកដែលគាត់មានស្បែកងាយប្រតិកម្មនិងសម្រាប់ស្ត្រីមានផ្ទៃពោះគឺល្អបំផុតចំណែកឯត្រង់ចំណុចមួយដែលអ្នកទាំងអស់គ្នានិយាយថាប្រើប្រាស់ពពួក physical sunscreen ឬក៏លេខការពារកម្ដៅថ្ងៃប្រភេទ physical ហ្នឹងមើលទៅឆាប់ឡើងមុនឬក៏ឡើងមុនកប់ណាអ្នកទាំងគ្នាគួរតែជ្រើសរើសលេខការពារកម្ដៅថ្ងៃជា physical sunscreen ប៉ុន្តែគេបានបញ្ជាក់នៅក្នុងនឹងថា non comedogenic បានន័យថាវានឹងមិនធ្វើឲ្យស្ទះរនញើសឬក៏រនរោមរបស់យើងវិធីចំណាំមួយទៀតអ្នកទាំងគ្នាគួរតែជ្រើសរើស physical sunscreen ដែលគេបានបញ្ជាក់ថា water resistant បានន័យថាវាធន់ជាមួយនឹងទឹកដោយសារតែ physical sunscreen បើយើងអត់រើសយកប្រភេទដែលធន់ជាមួយនឹងទឹកទេវាងាយនឹងហៀចេញមកខាងក្រៅអញ្ចឹងសរុបមកវិញអ្នកទាំងគ្នាអាចប្រើ chemical sunscreen ក៏បាន physical sunscreen ក៏បានប៉ុន្តែសង្កេតមើលស្បែកខ្លួនឯងបើសិនបើប្រើ chemical ហើយឃើញថាស្បែករោលគួរតែបដូរចេញមកប្រើ physical sunscreen សិនមកហើយមិនថាអ្នកទាំងគ្នាប្រើ physical ឬក៏ chemical ទេអ្នកទាំងគ្នាគួរតែជ្រើសរើសយកលេខការពារកម្ដៅថ្ងៃដែលមានកម្រិត SPF ចាប់ពី30បូកឡើងទៅរហូតដល់50បូកហើយមាន PA បូក3ទៀតកាន់តែល្អពីព្រោះវាត្រូវជាមួយនឹងអាកាសធាតុបច្ចុប្បន្ននៅក្នុងប្រទេសរបស់យើងបើសិនបើយើងប្រើកម្រិត SPF ទាបខ្លាំងពេកវាក៏អាចការពារស្បែករបស់យើងពីពន្លឺព្រះអាទិត្យបានល្អដែរ